channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនៅព័ត៌មានសិល្បៈកំសាន្តមកស្គាល់តារាថៃទាំង5ដួងដែលមានតំនឹងស្រាលបំផុតប្រទេសថៃតារាសម្ដែងថៃភាគច្រើនមិនត្រឹមតែមានមុខស្រស់ស្អាតប៉ុណ្ណោះទេតែបើក្រឡេកមើលរូបរាងពួកគេវិញតូចស្រឡូនដែលជាទីប្រាថ្នារបស់មនុស្សស្រីគ្រប់រូបតែងតែចង់បានយើងនឹងបង្ហាញនៅអ្នកតារាសម្ដែងទាំង5រូបដែលមានតំនឹងស្រាលបំផុតតារាទាំងនេះរួមមានមេនីថាមេនីថានាងមានរូបសម្រស់ស្រស់ស្អាតជាមនុស្សស្រីក្នុងក្តីសបិនរបស់បរោះគ្រប់គ្នានាងមានកម្ពស់1.60 ម៉ែត្រនិងតំនឹង45 គីឡូក្រាមថេវណដ្ឋាផុនតារាសម្ដែងស្រីពុពេញដោយទេពកោសលថេវណដ្ឋាផុននាងតែងតែញ៉ាំអាហារជាមួយមិត្តប្រុសរបស់នាងគឺលោកថុនអាប់តែតំនឹងរបស់នាង45 គីឡូក្រាមប៉ុណ្ណោះចំណែកកម្ពស់វិញគឺ1.63 ម៉ែត្រផាត្រាសាយានាងមានរូបរាងតូចស្ដើងនិងមានសម្លេងពីរោះដែលមនុស្សប្រុសគ្រប់គ្នាអាចធ្លាក់ក្នុងអន្លង់ស្នេហ៍បាននាងមានទម្ងន់ត្រឹមតែ40គីឡូក្រាមនិងកម្ពស់1.62 ម៉ែត្រប៉ុណ្ណោះថយចារីផុនថយចារីផុនមិត្តប្រុសរបស់នាងគឺអលិចធីរ៉ាដេតនាងមានទម្ងន់ត្រឹមតែ42គីឡូក្រាមនិង1.57 ម៉ែត្រប៉ុណ្ណោះបែនថាន់ចាណុកតារាសម្ដែងស្រីរូបនេះចូលចិត្តធ្វើលំហាត់ប្រាណខ្លាំងណាស់ហើយទម្ងន់នាងត្រឹមតែ38គីឡូក្រាមនិងកម្ពស់1.66 ម៉ែត្រសូមអរគុណបងប្អូនទាំងអស់គ្នារកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានកំសាន្តថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា